video này nâng một hai này đó ní ông pì cả và Google Drawing những ai pra Google Drawing mà như chơi từ cần insertហើយយកពាក្យថា drawing ជាទូទៅ drawing គឺមានន័យថាជាផ្ទាំងមួយផ្សេងសម្រាប់គូររូបហើយយើងអាចប្រើវាបានភ្ជាប់ជាមួយនឹង Google Docs tool សំខាន់ដែលអ្នកត្រូវស្វែងយល់ Action គឺជា tool មួយដែលបង្ហាញអ្នកអំពីoption ច្រើនទៀតដូចជាការ download word art pass cut copy ជាដើមតែសញ្ញានេះគឺមានថា undo ត្រឡប់ក្រោយ redo ការទៅមុខហើយនឹង zoom scroller ជាដើមបាទហើយមួយនេះវាជា select នៅពេលយើងជ្រើស select មានន័យថាយើងអាចជ្រើសកន្លែងណាមួយបានចំណែកកន្លែងនេះគេហៅថា line ហើយក្នុងការ line យើងអាចជ្រើសច្រើន line មាន line ជាធម្មតាអត់មានអីទេ arrow រួញបាទហើយមានជាបន្ទិតកាច់ឆ្វេងកាច់ស្ដាំហើយនឹងបត់បានជាដើមចំណែក tool មួយនេះជា tool shape បាទ arrow call out equation ហើយកន្លែងនេះគឺ tick box បាទ tick box សម្រាប់គូសដើម្បីសេអសហើយកន្លែងនេះគឺ image មានន័យថាកន្លែងសម្រាប់បញ្ចូលរូបភាពជាទូទៅសូមណែនាំដល់អ្នកគ្នាអំពីការប្រើប្រាស់ tool មួយគេហៅថា line បាទហើយនឹង shape អូខេគឺប្រសិនបើអ្នកគ្នាត្រូវការ shape ណាមួយអ្នកគ្នាអាចរើសទម្រង់នៃ shape ណាមួយយើងពេញចិត្តបន្ទាប់មកទៀតត្រូវការគូសនៅលើប្លង់របស់ Google Drawing របស់យើងដើម្បីគូសបានអ្នកគ្នាត្រូវជ្រើសទីតាំងបន្ទាប់មកទៀតអ្នកគ្នាត្រូវចុចម៉ៅឆ្វេងឲ្យជឿឬទីតាំងយើងចង់គូសហើយអូសម៉ៅហើយផ្លេងម៉ៅជាការសាច់ shape នេះគឺត្រូវចំពោះករណី line ប្រសិនបើអ្នកគ្នាចង់គូសសញ្ញាព្រួយអាចជ្រើសក្រោយព្រួយហើយរូបទីតាំងនៃការចាប់ផ្ដើមរបស់យើងហើយចុចបែបឆ្វេងហើយអូសតាមដល់តាមរបស់យើងអូខេហើយ line option របស់ line យើងអាចបដូរទម្រង់បន្ទាត់ធំតូចយើងអាចដូរទម្រង់បន្ទាត់ដាច់ឬក៏ជើងយើងអាចដូរក្បាលព្រួយនិងប្រភេទក្បាលបន្ទាត់ទៅតាមប្រភេទយើងចង់បានហើយយើងអាចបដូរក្បាលព្រួយដូចគ្នាដែរប្រភេទក្បាលព្រួយបញ្ជាក់នៅពេលដែលយើងអាចដូរ option ណាមួយនៅក្នុង shape ឬក៏ line ទូត្រូវយើងជ្រើសរើសសិនទើបមានប៊ូតុង3ចេញឡើង color line ប្រភេទ line ទំហំ line កម្រាស់បាទប្រភេទ line គេថា start ជាមួយនឹងការកំណត់លើលក្ខណៈសំខាន់ផ្សេងទៀតរបស់ line បាទទាំងនេះគឺជាការប្រើប្រាស់ shape ឬក៏ line នៅក្នុងកម្មវិធី Google Drawing សម្រាប់ tick box គឺយើងគ្រាន់តែចុចលើ icon tick box នេះហើយធ្វើការគូសចំណុចដែលយើងចង់សរសេរព្រោះថា tick box តម្រូវដល់ការសរសេរអត្ថបទហើយជាក់ស្ដែងក្នុង tick box របស់យើងក៏អាចលើកផ្លាស់ទីវាដូចគ្នាបានដូចដែរហើយក៏យើងអាចពង្រីកឬបង្រួមតាម
សម្រាប់ការយើងដូចគ្នាដែរចំណុចមូលទាំងអស់នេះហើយចំណុចជ្រុងទាំងអស់នេះជាកន្លែងសម្រាប់យើងបដូរទីតាំងឬក៏ពង្រីកពង្រួមតាមប្រការយើងចង់បានចំណុចឯមូលកណ្ដាលឡើយនេះគឺជាកន្លែងសេរីបាទទិសដៅផ្អៀងឬក៏បញ្ឈរអីក៏ដែរអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះ